July. Yellow change in my yellow. Wow. In. Kaya daw ba yellow kaya pi ka lahi. Oh. Amen. Yo. Còn làn tung mà tặng môi luôn chủ là em ăn nghe rồi vậy. Amen. Chủ lại បាទជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាផ្លែដែនតុងមួយតង់ដែលមានប្រសិទ្ធភាពខ្ពស់ហើយដែលខ្ញុំជួយចាត់ប្រើអញ្ចឹងសម្រាប់បងប្អូនដែលលេងត្រីដៀបឆ្ដោត្រីមិនសូវខំឬក៏យកត្រីជាប់មិនសូវល្អត្រីរបូតទៅវិញអញ្ចឹងបងប្អូនអាចសាកល្បងប្រើផ្លែទាំងអស់នេះបានផ្លែដែនតុងនេះមាន 3 ខ្នាតបងប្អូនគឺយើងមានប្រវែង 9 ហាងទទួលផលិតវិស័យគឺផ្លែភិជ្ជរ៉ាន់គឺត្រូវបានធ្វើពីរសក់ខ្មៅឬដែកច្រេះបងប្អូនអញ្ចឹងដូចបងប្អូនធ្លាប់ដឹងមកហើយថារសក់ខ្មៅឬដែកច្រេះគឺវាមុតស្អិតហើយវារឹងខ្លាំងណាស់ហើយតលជាងបាត់ប្រសោតខ្ពស់ទៅអាចធ្វើផ្លែបែបនេះបានចំណុចពិសេសមួយទៀតរបស់ដែកខ្មៅឬដែកច្រេះបងប្អូនគឺវាធ្វើឲ្យត្រីខំឆាប់ចូលដោយសារអវារៀងកម្មៅអញ្ចឹងត្រីមើលធ្វើញ៉ាំបងប្អូនជាទូទៅត្រីដៀបត្រីឆ្ដ
អីត្រីខាំមិនឲ្យចូលឬមិនឲ្យដល់ផ្លែអញ្ចឹងចម្លើយគឺវាខ្លះមិនមែនដោយសារត្រីទេបងប្អូនប៉ុន្តែដោយសារសំរែរបស់យើងគឺវាមានបញ្ហាតែនេះដីខ្មៅបងប្អូនប៉ុន្តែដោយសារយើងទើបធ្វើហើយអញ្ចឹងទៅវាភ្លឺរលោងប៉ុន្តែយើងប្រាឲ្យម្ដងវាឡើងស្នឹមកម៉ៅកម៉ៅហើយគុណវិបត្តិរបស់ផ្លែដីខ្មៅគឺទី1វានឹងខ្លាំងហើយពិបាកក្នុងការពុតអញ្ចឹងវាទាមទារជាងដែលមានបទពិសោធន៍ខ្លាំងជាងប្រកបកែទើបអាចធ្វើបានបងប្អូនផ្លែដីខ្មៅនេះគឺពិបាកធ្វើខ្លាំងណាស់អញ្ចឹងហើយគឺមានជាងមិនច្រើនទេដែលគាត់ចេះធ្វើផ្លែពីដីខ្មៅឬដីច្រេះបញ្ជាក់បងប្អូនដីខ្មៅគឺដីច្រេះមិនមែនដីសលុតឲ្យខ្មៅនោះទេហើយគុណវិបត្តិមួយទៀតនោះគឺវាមានជាតិដែកច្រើនជាតិដែកនេះហើយដែលធ្វើឲ្យវារឹងខ្លាំងបងប្អូនប៉ុន្តែជាតិដែកនេះក៏ធ្វើឲ្យវាឆាប់ច្រេះផងដែរអញ្ចឹងដើម្បីកុំឲ្យវាឡើងច្រេះក្រាមដែលខូចសរសៃដែកឬសាច់ដែកផ្លែអញ្ចឹងពេលយើងប្រាហើយយើងគួរតែទុកនៅកន្លែងស្ងួតឬយើងដាក់ប្រេងហើយនេះគឺចម្លែកដេនតុងខ្នាតកណ្ដាលប្រវែង9ហ៊ុនកន្លះផ
ផ្លែនេះសម្រាប់យកត្រី 3-4 ខាំឬកន្លះគីឡូឡើងដល់ 6-7 គីឡូបងប្អូនចំណែកថ្នក់វិញស្អាតមែនទេបងប្អូនថ្នក់នេះធ្វើត្រីចូលហើយមិនងាយរួចទេដោយសារថ្នក់មូលបែបនេះគឺវាជួយទប់ត្រីហើយមួយទៀតថ្នក់បែបនេះគឺទាមទារការផលិតដោយចិត្តចង់ហើយចំណាយពេលយូរទើបអាចធ្វើបានប្រហែលជា 4-5 ឆ្នាំមុនហាងទទួលផលិតពិសេសក៏ធ្វើផ្លែបបកថ្នក់រឿងជុចផងដែរប៉ុន្តែដោយសារបន្ទាប់ពីការធ្វើតេស្តជាមួយនឹងត្រីឆ្ដោធំធំនៅស្ទឹងត្រែងយើងឃើញថាថ្នក់ជុចកំឡុងខ្សោយហើយទើបយើងអាប់ដេតយើងកែទៅថ្នក់មូលបែបនេះថ្នាក់កោងបែបនេះដែលវាធ្វើឲ្យកម្លាំងធំជាងមុនហើយត្រីមិនងាយរួចទេបងប្អូននៅពេលបត់ចូលហើយប៉ុន្តែត្រូវការការចិតចង់និងចំណាយពេលយូរណាស់បងប្អូនទាំងនំដែលធ្វើបានមួយក្រមមួយក្រមនោះចំណែកងៀងវិញគឺសាច់ក្រាស់ស្រួយហើយវែងដែលវាជួយទប់មិនឲ្យត្រីរួចចេញទៅវិញចំណែកមុខវិញបងប្អូនគឺមុតស្រួយខ្លាំងណាស់ដែលវាជួយសម្រួលដល់បងប្អូនដែលប្រើដងទុនឬដងខ្លីដូចជាដង casting ជាដើមក៏អាចវាត់ត្រីធ្លុះត្រីឆ្ដោធ្លុះហើយអាចយកត្រីធំៗបានមកដែរហើយជាក់ស្ដែងបងប្អូនធ្លាប់ឃើញខ្ញុំប្រើហើយគឺដង casting ដងខ្លីៗទេប៉ុន្តែយកត្រីឆ្ដោធំធំណាស់ហើយពេលខ្លះគឺវាត់តែមិនតិចទេបងប្អូនឬក៏ពេលខ្លះយើងគ្រាន់តែទប់ដងទេប៉ុន្តែដោយសារមុខផ្លែស្រួយគឺវាអាចជួយចាក់ទម្លុះមកត្រីបានផងដែរហើយផ្លែដែលអន្ទង់ខ្នាតកណ្ដាលប្រវែង9ហ៊ុនកន្លះនេះគឺសម្រាប់ប្រើជាមួយនៅអន្ទង់ធំជាងមេដៃបន្តិចឬក៏តូចជាងមេជាងបន្តិចបងប្អូនបញ្ជាក់បងប្អូនការប្រើទំហំផ្លែឲ្យស៊ីជាមួយនឹងទំហំនុយគឺជារឿងសំខាន់ខ្លាំងណាស់បងប្អូនបើមិនអញ្ចឹងយើងវាត់ត្រីមិនជាប់ល្អទេហើយនេះគឺជាផ្លែដែលអន្ទង់ខ្នាតធំជាងគេគឺប្រវែងមួយទឹកមួយប៉ុន្តែមួយទឹកមួយហ៊ុនបងប្អូនផ្លែនេះសម្រាប់ប្រើជាមួយនៅអន្ទង់ប៉ុនមេជាងឬតូចជាងមេជាងបន្តិចសម្រាប់លេងត្រី1គីឡូឡើងដល់10គីឡូលើសបងប្អូនមិនចឹងបងប្អូនផ្លែដែលអន្ទង់ខ្នាតធំនិងខ្នាតកណ្ដាលក៏អាចប្រើជាមួយនុយអន្ទង់បត់បានផងដែរមិនចឹងបងប្អូនផ្លែដែលអន្ទង់ក៏អាចប្រើជាមួយនុយវែងដូចជានុយថ្លែងនុយបង្គួយនុយត្រីបានផងដែរអញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែលេងត្រីដៀបឆ្ដៅមិនសូវជោគជ័យហើយបងប្អូនមានបញ្ហាជាមួយនឹងការវាត់ត្រីមិនសូវចូលមិនសូវជាប់ល្អឬក៏របូត្រីទៅវិញបងប្អូនអាចសាកប្រើផ្លែរបស់ហាងសន្ទុចផលិតពិសេសបានហាងសន្ទុចផលិតពិសេសមានទីតាំងនៅចំកណ្ដាលក្រុងសៀមរាបហើយហាងសន្ទុចផលិតពិសេសមានលក់បោះដុំនិងលក់រាយសម្ភារៈសន្ទុចល្អៗជាច្រើនប្រភេទហាងសន្ទុចផលិតពិសេសក៏អាចផ្ញើជូនបងប្អូនដល់គ្រប់ខេត្តក្រុងបានផងដែរជាមួយនឹងការវិក្កយបត្រដែលមានស្តង់ដារល្អជាងគេដោយហាងសន្ទុចផលិតពិសេសប្រើទីបសម្រាប់វិក្កយបត្រដងបបកដើម្បីកុំឲ្យមានការប្រេះស្រាំឬបាក់បែកនៅតាមផ្លូវហើយសម្រាប់បងប្អូនដៃថ្មីដែលទើបរៀនលេងហាងសន្ទុចផលិតពិសេសអាចជួយពិគ្រោះជួយណែនាំសម្ភារៈល្អៗឬក៏អាចជួយដំឡើងសម្ភារៈឲ្យត្រូវស្តង់ដារងាយស្រួលប្រើហើយលេងឆាប់បានផលផងដែរអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសម្ភារៈសន្ទុចល្អៗឬសម្រាប់បងប្អូនដែលមានចំណងតេតងនឹងការស្ទុចត្រីបបកត្រីបងប្អូនអាចឆាតមកเพจ Planet Fishing Tackle Shop ឬក៏បងប្អូនអាចតេតងមកតាម Telegram លេខ0869997717បានផងដែរ